sắc xa bị cần lư chỉ môi nè cru con nè đầm bầy con từng ngọc nét căn tay vô chụp bài đấy chà chắc nè cru miền bị cần lư môi chùm luôn nè chà tìm muối miền bị một show bài chà tìm muối một show bài tì pi vót tì bấyประสิทธิភាព tì 4 thành là cả sát tì 5 xe và chà lỡ nè cru nâng phần vô từ lỡ bị ni môi con nè chắc một show bài thì nạp bị chỉ niệm ụ bài chia cành đá đồng ná tùm nón đó là mồm xong cua sầm rạp thưa cách ca ỏi bàn sầm rạch chà ụ tì hó mấy như là bọt nhóm pra một show bài phần dìa cầm nạt đòi chặt nằm chà chắc mình như là bọt nhóm nó có pra một show bài phần dìa cầm nạt đại ca chặt nằm chà tí pi vọt chà vọt đấy cứ tiện tông chỉ môi nâng nạp bị chỉ niệm ca vơ từ vơ một bàn này thá cá vơ từ vơ một bàn này tha ủ tì hó sật trái miên vọt rồi đấy mà phay làm bầy ngày chà chớ sật trái để quạt miên rồi đời tiếng chà cứ quạt ai ta mà phay làm bầy ngày cứ quạt chập ra miên vọt rồi đời nơi ngày chỉ riêng rồi khai nơi không vây bẩn to pui con á chà tí bảyประสิทธิភាពថ្នាក់ពាក្យជានាមភាពដែលធ្វើឲ្យសម្រេចចាឧទាហរណ៍ដើម្បីឲ្យមានការពន្យាកំណើតមានប្រសិទ្ធភាពគប្បីពីគ្រោះយោបល់ជាមួយគ្រូពេទ្យចាអញ្ចឹងដើម្បីឲ្យការពន្យាកំណើតនឹងទទួលបានលទ្ធផលល្អគឺត្រូវទៅពិគ្រោះយោបល់ជាមួយនឹងគ្រូពេទ្យជំនាញចាទី4ថនិកសត្វចាថនិកសត្វថ្នាក់ពាក្យជានាមពួកសត្វដែលភេទញីមានដោះបំបើកូនចាអញ្ចឹងថនិកសត្វហ្នឹងមានដូចជាមនុស្សដូចជាជ្រូកឆ្កែគោក្របីជាដើមហ្នឹងកូនណាជាប្រភេទថនិកសត្វដែលមានផ្ទៃពោះកូននៅក្នុងពោះហើយគាត់មានដោះដើម្បីឲ្យកូនបើកូនណាចាឧទាហរណ៍តើរយៈពេលមានករបស់ថនិកសត្វដូចគ្នាដែរឬទេចាទី3សេវាថ្នាក់ពាក្យជានាមអ្នកបម្រើអ្នកចាំទទួលបម្រើចាឧទាហរណ៍មីងសានទៅមណ្ឌលសុខភាពរកសេវាពន្យាកំណើតលើកូនទាំងអស់គ្នាស្ដាប់អ្នកគ្រូអានពាក្យកន្លឹះកូនណាសិក្សាពាក្យកន្លឹះ1មធ្យោបាយថ្នាក់ពាក្យជានាមឧបាយជាកណ្ដាលដំណើរទំនងដល់ល្មមសមគួរសម្រាប់ធ្វើកិច្ចការឲ្យបានសម្រេចឧទាហរណ៍មីងខ្ញុំប្រើមធ្យោបាយពន្យាកំណើតដោយចាក់ថ្នាំទី2វត្តថ្នាក់ពាក្យជានាមការវិលទៅមកឧទាហរណ៍ស្ត្រីមានវត្តរដូវ28ថ្ងៃទី3ប្រសិទ្ធភាពថ្នាក់ពាក្យជានាមភាពដែលធ្វើឲ្យសម្រេចឧទាហរណ៍ដើម្បីឲ្យការពន្យាកំណើតមានប្រសិទ្ធភាពគប្បីពីគ្រោះយោបល់ជាមួយគ្រូពេទ្យទី4ថនិកសត្វថ្នាក់ពាក្យជានាមពួកសត្វដែលភេទញីបំបើកូនដោយដោះឧទាហរណ៍រយៈពេលមានគរបស់ថនិកសត្វដូចគ្នាដែរឬទេ5សេវាថ្នាក់ពាក្យជានាមអ្នកបម្រើអ្នកចាំទទួលបម្រើឧទាហរណ៍មីងសានទៅមណ្ឌលសុខភាពរកសេវាពន្យាកំណើតទាំងអស់គ្នាអានពាក្យកន្លឹះជាមួយអ្នកគ្រូកូនណាតោះចាប់ផ្ដើមសិក្សាពាក្យកន្លឹះមធ្យោបាយថ្នាក់ពាក្យជានាមឧបាយជាកណ្ដាលដំណើរទំនងដល់ល្មមសមគួរសម្រាប់ធ្វើកិច្ចការឲ្យបានសម្រេចឧទាហរណ៍មីងរបស់ខ្ញុំប្រើមធ្យោបាយពន្យាកំណើតដោយចាក់ថ្នាំទី2វត្តថ្នាក់ពាក្យជានាមការវិលទៅមកឧទាហរណ៍ស្ត្រីមានវត្តរដូវ28ថ្ងៃ3ប្រសិទ្ធភាពថ្នាក់ពាក្យជានាមភាព
ដែលធ្វើឲ្យសម្រេចឧទាហរណ៍ដើម្បីឲ្យការពន្យាកំណើតមានប្រសិទ្ធភាពគប្បីពិគ្រោះយោបល់ជាមួយគ្រូពេទ្យ4ថនិកសត្វថ្នាក់ពាក្យជានាមពួកសត្វដែលភេទញីមានដោះបំបៅកូនឧទាហរណ៍តើរយៈពេលមានគល់របស់ថនិកសត្វដូចគ្នាដែរឬទេចាទី5សេវាថ្នាក់ពាក្យជានាមអ្នកបម្រើអ្នកចាំទទួលបម្រើឧទាហរណ៍មីងសានទៅមណ្ឌលសុខភាពរកសេវាពន្យាកំណើតចាឥឡូវនេះអ្នកគ្រូមានរូបភាពមួយចំនួនមកបង្ហាញកូនទាំងអស់គ្នាណានេះរូបភាពទាំងអស់នេះចាអញ្ចឹងរូបភាពទាំងអស់នេះគេថាគេអាចទៅរកការពន្យាសេវាពន្យាកំណើតនៅកន្លែងណាខ្លះចាអញ្ចឹងរូបភាពទាំងអស់នេះគឺបញ្ជាក់អំពីកន្លែងដែលគាត់ត្រូវទៅរកសេវាពន្យាកំណើតឥឡូវយើងមើលនេះគេថាអ្នកទៅរកការពន្យាកំណើតនៅកន្លែងណាខ្លះនេះមានមីងម្នាក់ហើយនឹងកូនគាត់ចានឹងអ្នកនៅក្នុងនេះគឺបានន័យថាគាត់ជាអ្នកថែទាំនៅក្នុងភូមិថែទាំសុខភាពនារីភូមិណាចាអញ្ចឹងនៅក្នុងសហគមន៍ហ្នឹងគឺមាននេះគាត់អាចផ្ដល់បានអាចមានលក់អាចមានផ្ដល់ជូនហ្នឹងគឺមានថ្នាំគ្រាប់សម្រាប់លេបបានន័យថ្នាំពជាកំណើតនិងស្រោមអនាម័យចាចូលទៅដល់រូបភាពទី2នេះកូនឃើញនេះនៅនេះគេដាក់ថាមណ្ឌលសុខភាពចាអញ្ចឹងនៅក្នុងមណ្ឌលសុខភាពហ្នឹងគឺមានថ្នាំលេបតែបានន័យថ្នាំគ្រាប់សម្រាប់លេបចាមានស្រោមអនាម័យមានថ្នាំចាក់និងមានកងដាក់នៅក្នុងស្បូនចាចំណែកអក្សរនៅខាងក្រោមគេដាក់ថានៅមណ្ឌលសុខភាពមានចាស្រោមអនាម័យថ្នាំគ្រាប់ពន្យាកំណើតថ្នាំចាក់និងកងដាក់ក្នុងស្បូនចាអញ្ចឹងពេលដែលគាត់ទៅមណ្ឌលសុខភាពគឺគាត់អាចបានទទួលបានសេវាកម្មវិធីពន្យាកំណើតរបៀបទាំងអស់នេះគាត់ណាចាគាត់ចង់ជ្រើសរើសយកមួយណាគឺទៅតាមតម្រូវការរបស់គាត់ចាចូលទៅដល់រូបភាពទី3នេះរូបភាពទី3នេះគេថាពេទ្យបង្អែកណាមន្ទីរពេទ្យបង្អែកចាកូនដឹងទេមន្ទីរពេទ្យបង្អែកមាននៅណាកូនចាល្អមន្ទីរពេទ្យបង្អែកគឺមាននៅតាមស្រុកនីមួយណាគ្រប់ស្រុកគឺតែងតែមានមន្ទីរពេទ្យបង្អែកចាអញ្ចឹងមន្ទីរពេទ្យបង្អែកនេះគឺសម្រាប់ព្យាបាលទៅលើជំងឺផ្សេងក៏ដូចជាថែទាំទៅលើសុខភាពចាអញ្ចឹងកន្លែងនេះគេដាក់ថាចងដៃស្បូនណាសម្រាប់ស្ត្រីគឺគាត់អាចទៅរកសេវាចងដៃស្បូនវិធីចងដៃស្បូននៅក្នុងការពន្យាកំណើតចាហើយចំពោះបុរសចងបំពង់មេជីវិតឈ្មោលណាចាអញ្ចឹងពេលដែលគាត់ចងមេជីវិតឈ្មោលអញ្ចឹងពេលនោះគាត់អត់មានកូនទៀតទេចាគេថានៅក្នុងនេះអក្សរគេដាក់ថានៅមន្ទីរពេទ្យបង្អែកមានចងដៃស្បូននិងបំពង់មេជីវិតឈ្មោលបានតែចងបំពង់មេជីវិតឈ្មោលចាមានពីរធំលើសអំពីនៅមណ្ឌលសុខភាពចានៅបានន័យថាវាលើសអំពីមណ្ឌលសុខភាពគឺមានចងដៃស្បូននិងបំពង់មេជីវិតឈ្មោលនេះបន្ថែមទៀតប៉ុណ្ណាចាឥឡូវអ្នកគ្រូមានរូបភាពមួយទៀតបង្ហាញកូននេះរូបភាពនេះគឺបង្ហាញអំពីវដ្តរដូវរបស់ស្ត្រីចាអញ្ចឹងវដ្តរដូវរបស់ស្ត្រីគឺមានរយៈពេលបង្កកំណើតចានេះគំនូសនេះគឺបានន័យថាថ្ងៃខែប្រតិទិនគឺចាប់ពីថ្ងៃទី1រហូតដល់ថ្ងៃទី28អញ្ចឹងបើសិនជាស្ត្រីគាត់មានវដ្តរដូវទៀងចានៅក្នុងស្ត្រីវ័យបង្កកំណើតចាវ័យបន្តពូជគឺគាត់មានរដូវទៀងគឺគាត់មានរដូវ28ថ្ងៃចា28ថ្ងៃគឺជាថ្ងៃដែលរដូវគាត់ចាប់ផ្ដើមធ្លាក់ចុះមកចា